ការដំណោះស្រាយប្រទេសខ្មែរស្រួលដូចបកជែកយោបើសិនតែអូនដោះស្រាយទៅតាមឆន្ទៈរបស់អូនថាអញស្រឡាញ់ជាតិពិតប្រាកដមែនបើអូនស្រឡាញ់ជាតិពិតប្រាកដមែនឬអីយើងឈូសគ្នាបាទអូនពិចារណាមើលអូននឹងបងពិភាក្សាពីរឿងជាតិរឿងអីឈូសគ្នាបើកំណត់អូនល្អយកតាមអូនបើកំណត់បងល្អយកតាមបងរឿងអីឈូសគ្នាពីព្រោះរឿងនឹងសម្រាប់ជាតិប៉ិនបើសិនជារឿងនឹងមិនសម្រាប់ជាតិសម្រាប់ប្រជាជនចោះខ្លួនអានឹងចាប់ដាក់ពួកនេះហើយនិយាយទៅក៏អញថាមិនត្រូវដែរដូចសពថ្ងៃនេះអូនមើលគណៈបកប្រឆាំងគាត់ធ្វើអីក៏ល្អគាត់មិនដែលសារភាពកំហុសរបស់ខ្លួនពេលណាមួយទេគណៈបកប្រជាជនក៏យ៉ាងដែរមើលអ្នកនាំពាក្យការពារគណៈបកប្រជាជនមើលមេគាត់ធ្វើត្រូវទាំងអស់មិនដែលខុសមួយទេដូច្នេះអាមិនខុសដូចគ្នានឹងហើយដែលធ្វើឲ្យភាពបរដ្ឋគ្រោះថ្នាក់ហើយវេទនាហើយមិនដឹងមានថ្ងៃណាចេញទេឥឡូវនឹងដល់វេនសង្គរជាតិដែលគេត្រូវរំលាយគណៈបកគួរតែគាត់ជ្រើសរើសគណៈបកណាមួយស្រេចគាត់ទៅដែលមានភាពក្លាហានបដិញ្ញាចិត្តជួយលើកទង់ជ័យអ្នកប្រជាធិបតេយ្យឡើងវិញហើយទៅជាគាត់អំពាវនាវកុំឲ្យទៅបោះឆ្នោតហើយបើកុំឲ្យទៅបោះឆ្នោតអ្នកប្រជាធិបតេយ្យមិនទៅបោះឆ្នោតហើយអ្នកដែលគេប្រឆាំងប្រជាធិបតេយ្យគេទៅបោះឆ្នោតគេឈ្នះយូរទៅអ្នកប្រជាធិបតេយ្យនៅស្រុកខ្មែរគឺដាច់ពូជហ្មងមិនអូនយល់ស្រួលទេយល់ស្រួលសោះគួរតែគាត់ជ្រើសរើសអ្នកណាមួយដែលគេមិនទាន់រំលាយពង្រឹងឲ្យមានកម្លាំងរឹងមាំដើម្បីជួយដោះស្រាយធ្វើយ៉ាងដូចម្តេចឲ្យអ្នកដឹកនាំសង្គមជាតិនឹងមានសេរីភាពបន្តនយោបាយតទៅទៀតត្រង់នឹងទេដែលយើងត្រូវធ្វើហើយបើខាងរដ្ឋាភិបាលហើយកោជបគេរំលាយគណៈបកសង្គមជាតិហើយសង្គមជាតិនឹងមានកំណត់ដូចគេរំលាយអញអញត្រូវរំលាយគណៈបកផ្សេងផ្សេងទៀតដោយប្រើយុទ្ធសាស្ត្រមួយកុំទៅបោះឆ្នោតវាទៅអត់រួចអានឹងរំលាយអ្នកប្រជាធិបតេយ្យប៉ុន្តែអ្នកដែលប្រឆាំងលទ្ធិប្រជាធិបតេយ្យអត់រំលាយគេកើតទេណាគេទៅបោះឆ្នោតហើយកុំថាអ្នកណាចូលរួមបោះឆ្នោតមិនចូលរួមបោះឆ្នោតវត្តមានអ្នកដែលចូលរួមបោះឆ្នោតឲ្យតែមានចំនួន56គេឈ្នះហើយហើយទៅពឹងអ្នកដតីឲ្យចូលមកជួយខ្មែរអត់ទៅរួចទេអូនយល់ច្បាស់ណាស់ស្រួលយល់តើអូនជួយជួយសម្រាប់លោកពូដែលរៀបចំយុទ្ធសាស្ត្រអីដើម្បីចូលរួមការបោះឆ្នោតនេះអាចឲ្យមានចំណេញគ្រប់គ្រងបានច្រើនបើទោះបីយើងគិតថាមិនទាន់បានក្លាយទៅជាឆ្នះទៅជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសតាមបកអីក៏ដោយតែធ្វើម៉េចលោកពូជាយុទ្ធសាស្ត្ររបស់លោកពូយុទ្ធសាស្ត្ររបស់ខ្ញុំគឺបំរើប្រជាពលរដ្ឋពូចាញ់គូពូបំរើពូក្លាយទៅជាគណៈបកប្រឆាំងគូពូបំរើហើយបើពូឈ្នះគូពូបំរើហើយបើអត់ឈ្នះគូពូបំរើអានឹងធម៌ផុតហើយទី2ពូខំប្រឹងប្រែងបយលអ្នកដែលចូលរួមមួយពូនឹងយើងវែកញែករហូតដំណោះស្រាយធ្វើម៉េចកុំឲ្យអ្នកប្រជាធិបតេយ្យនឹងសាប់សូន្យបាត់ពូជតែម្ដងត្រូវបយលបយលបយលអានឹងអាស្រ័យទៅលើប្រជាពលរដ្ឋទេយើងអត់អាចបខំប្រជាពលរដ្ឋបានពីព្រោះប្រជាពលរដ្ឋជាអ្នករងគ្រោះហើយបើសិនជាគាត់មិនអើពើអ្វីដែលគាត់រងគ្រោះហើយគាត់ចង់បន្តការរងគ្រោះនឹងតទៅទៀតអត់មានអ្នកណាជួយបានទេអូនចង់សូត្រធម៌បត់ព្រះអូនត្រូវអុជធូបបើអូនមិនចង់អុជធូបអានោះគឺរឿងរបស់អូនណាយើងអត់អាចទៅជំរុញគេឲ្យធ្វើនេះធ្វើនោះបានទេប៉ិនយើងបយលបយលហើយបយលទៀតប៉ិនគាត់ពូសូមបយលអ្នកប្រជាធិបតេយ្យបាត់អ្នកប្រជាធិបតេយ្យមួយឬក៏គណៈបកអ្នកប្រជាធិបតេយ្យមួយស្លាប់គឺដើម្បីជួយអ្នកស្លាប់នឹងឲ្យរស់វិញអត់អាចរស់វិញទេ
ប៉ុន្តែអាចបន្តនាមតកូលអ្នកប្រជាតៃនឹងតទៅទៀតហើយអ្នកណាបន្តគឺអ្នកដែលនៅរស់ហើយបើអូនដាំបាយមួយឆ្នាំអូនដឹងថាអូនអត់ទទួលទានបាយនឹងបានហើយយើងទៅទាត់ឆ្នាំនឹងបំបាយកុំឲ្យអាណាស៊ីបាយសោះអានឹងងាប់មកអ្នកប្រជាតៃគឺដាច់ពូជមកអូនយល់ទេអានឹងសំខាន់ណាអូនគឺមានតែប៉ុណ្្នឹងឯងហើយយើងអត់ចេះជប់ហើយយើងអត់ចេះទៅព្រើការទិញដូរយកសិលឹកឆ្នោតបំផិតភ័យភៀវបរតឲ្យធ្វើនេះធ្វើនោះទៅអត់រួចទេមានតកាបញ្យលការពិតឲ្យភៀវបរតជ្រើសរើសតើផ្លូវណាដែលភៀវបរតត្រូវដើរប៉ិនដែលត្រូវដើរដូចបងបានជ្រាបអូនមិនអញ្ចឹងអូនមានបងប្អូន7នាក់5នាក់ជាប់គុកអាណាអាចដោះស្រាយអូនបានគឺអា2នៅក្រៅគុកជួយដោះស្រាយអូនបើអូនថាអញជាប់គុកអញធ្វើយ៉ាងម៉េចអញឆ្លើយដាក់ឯងឯងតែ2នឹងចូលគុកមួយអញគឺចប់ហ្មងយល់ទេអូនដោះស្រាយស្រួលមែនទេប៉ុន្តែថាយើងមិនបានធ្វើការពិចារណាហើយគិតចង់ឈ្នះចង់ចាញ់អានឹងឯងដែលងាប់ជាតិខ្ញុំថាគណៈបកប្រជាជនបើយើងចង់ឈ្នះបានដោយស្រួលទី1ត្រូវយើងយកជាតិជាធំហើយពូសង្ឃឹមថាគណៈបកណាក៏ដោយរួមជាមួយគណៈបកប្រជាជនក៏គេអ្នកស្នេហាជាតិដែរប៉ុន្តែបើសិនជាយើងចងេរចងាគេអត់អនុគ្រោះឲ្យយើងទេប៉ុន្តែបើចងេរចងាទាំងពីរអាណាសាច់ដុំធំជាងគេអានឹងឈ្នះហើយមិនយល់ព្រមតាមបងឥឡូវហ្នឹងវាអញ្ចឹងហើយអ្នកនយោបាយអត់ធ្វើនយោបាយសម្រាប់ជាតិទេគិតពីឈ្លោះគ្នាប្រើនយោបាយចំណែនទី2ចៅទូមិនបានទៅមុខមិនធ្វើការពិចារណាមូលហេតុអីអញមានសមត្ថភាពមិនមានសមត្ថភាពអត់មានគិតទេបើចៅទូមិនទៅមុខអញយកច្បាស់វាយទូកំហុសពីទូមិនកំហុសពីអញទេទៅមុខអត់រួចទេលោកពូចង់ផ្ញើសារអីសម្រាប់អ្នកនៅប្រជាអ្នកប្រជាធិបតេយ្យដើម្បីរំញោចអ្នកប្រជាធិបតេយ្យនឹងឲ្យគាំទ្រលោកពូមានផ្ញើសារអីខ្លីសម្រាប់ពួកគាត់ពួកអត់បខំឲ្យគាំទ្រទេអូនពីព្រោះមិនមែនសម្បត្តិធម៌របស់ពូទេគឺជាសម្បត្តិធម៌សម្រាប់ប្រទេសនៅក្នុងពិភពលោកដែលគេត្រូវការលទ្ធិប្រជាធិបតេយ្យហើយអូនដឹងលទ្ធិប្រជាធិបតេយ្យកើតនៅពេលណាឯងនៅស្រុកខ្មែរពេលដែលនៅក្នុងសង្គ្រាមជប៉ុនចូលស្រុកខ្មែរក្នុងឆ្នាំ1947ពេលដែលជប៉ុនវាយប្រាំងចេញទៅជប៉ុនចូលមកពេលដែលប្រាំងវាយជប៉ុនឲ្យចេញពីស្រុកខ្មែរណាក្នុងឆ្នាំ1947ហ្នឹងពេលហ្នឹងប្រាំងវាក្តៅសន្តិជាតិជាមួយព្រះមហាក្សត្រដែលខុបខិតជាមួយជប៉ុនពេលនោះហើយប្រាំងចាប់ដើមធ្វើរដ្ឋធម្មនុញ្ញពីនោះហើយដែលលទ្ធិប្រជាតៃចូលស្រុកខ្មែរដើម្បីទប់ស្កាត់កុំឲ្យព្រះមហាក្សត្រមានអំណាចតទៅទៀតយល់ទេអូមានហេតុផលអាហ្នឹងអញ្ចឹងបានថាលទ្ធិប្រជាតៃគឺចាំបាច់សម្រាប់ប្រទេសនីមួយៗហើយយើងមានសំណាងណាស់ដែលមាន18ប្រទេសចូលរួមជាមួយយួនជាមួយចិនជាមួយរុស្ស៊ីដែលជាប្រទេសមួយកុម្មុយនីសគេច្រើនធ្វើបាបខ្មែរគេចូលមកចុះហត្ថលេខាដើម្បីការពារទឹកដីខ្មែរឡើងវិញហើយធ្វើលក្ខន្តិកៈមួយទប់ស្កាត់កុំឲ្យអ្នកមានអំណាចចូលមកវិញសោកស្ដាយមែនទែនហើយនៅក្នុងឆ្នាំ1993ដែលហ៊ុនសំពេចនឹងបានអំណាចគាត់មិនយកលក្ខន្តិកៈនឹងទៅអនុវត្តបំភ្លេចចោលគឺកំទេចចោលយើងមានវាសនាអាក្រក់ណាសម្រាប់ប្រជាពលរដ្ឋខ្មែរអញ្ចឹងបានថាខ្ញុំសូមអំពាវនាវទៅដល់ប្រជាពលរដ្ឋខ្មែរយើងមិនអាចធ្វើខុសម្ដងហើយម្ដងទៀតឥឡូវនឹង5អាណត្តិហើយ
គេធ្វើធំបានដោយសារតែជាបរតបោះឆ្នោតឲ្យគេគេមានអំណាចក៏ដោយសារជាបរតបោះឆ្នោតឬផ្ដល់អំណាចឲ្យគេឥឡូវនឹងអាណត្តិទី6នឹងគឺអាណត្តិទីបញ្ចប់យើងរើរួចបានក៏យើងនៅខ្ញុំគេរហូតដល់ដាច់ពូជហ្មងអំនិយាយចឹងដូច្នេះទាំងអស់គ្នាគាំទ្រគណៈបកសង្ឃជាតិអាមិនមែនគេស្រឡាញ់ទេប៉ិនគេស្អប់ខាងនោះហើយគេចង់បានលទ្ធិប្រជាតៃហើយចង់បានការផ្លាស់ប្ដូរភ្លាមៗអាណាគ្នាច្រើនអញទៅកន្លែងហ្នឹងហើយអូនយល់ទៅអាហ្នឹងប៉ិនឥឡូវហ្នឹងគេរំលាយហើយបើគេរំលាយហើយអ្នកគាំទ្រគណៈបកសង្ឃជាតិចង់រំលាយគណៈបកអ្នកប្រជាតៃដែលខំតស៊ូពីទូពីតាចរហូតមកដល់សពថ្ងៃយើងចង់រំលាយទៅវិញគឺយើងប្រើនយោបាយមួយសម្រាប់ខ្លួនសម្រាប់លទ្ធិប្រជាធិបតេយ្យសម្រាប់ជាតិខ្មែរតែម្ដងដោយអូនអញ្ចឹងមានបងប្អូន7នាក់បងនិយាយឡើងវិញ5នាក់ជាប់គុកហើយអូនត្រូវសង្ឃឹមអ្នក2នាក់ហ្នឹងឲ្យវាស៊ីបាយស៊ីទឹកផ្ដល់ធនធានដើម្បីឲ្យវាកាច់ប្រអួចឬរំដោះអូនចេញហើយអូនមិនព្រមប្រើអាមតជោបាយហ្នឹងយុទ្ធសាស្ត្រហ្នឹងត្រូវអូនមកអាអញ5នាក់ជាប់គុកអបសុកឡើយ2នាក់ចូលគុកមួយអញមកវារួចវាជាប់ទាំងអស់គ្នាហ្មងទៅបើទៅរួចអាហ្នឹងតែយើងកំពុងធ្វើគ្រូស្នាណាអូនមិនទៅយល់ទៅនៅអត់បានបន្តអូនឯងឲ្យនេះនៅពូបន្តបន្តិចចុះណាឲ្យចប់មួយរឿងទី1ជួយស្ដារជីវភាពអ្នកក្រីក្រដែលនៅស្រទាប់ក្រោមគេទី2បដូរពី51ទៅ2/3វិញហើយទី3បុគ្គលម្នាក់ម្នាក់មានសិទ្ធឈោឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីបានតែពីអាណត្តិតែប៉ុណ្ណោះពីតែកាន់អំណាចអូនយល់ទេអានេះពូសូមបញ្ជាក់ថាគណៈបកនេះមួយមួយយើងឈោឈ្មោះទៅបើជាប្រដ្ឋបោះឆ្នោតឲ្យប្រមាណអាណត្តិយើងមានសិទ្ធបន្តទៅប៉ុន្តែបុគ្គលដែលឈោជាបេក្ខជននាយករដ្ឋមន្ត្រីបានតែពីអាណត្តិទេពីតែកាន់អំណាចណាអូច្បាស់ហ្នឹងហើយទី4អ្នកដែលជាប់ជាតំណាងរាស្ត្រនិងប្រសិទ្ធភាពគ្មានសិទ្ធធ្វើជំនួយពូឃើញថាសពថ្ងៃនេះរដ្ឋាភិបាលធ្វើច្បាប់ហើយភារកិច្ចមួយទៀតគឺពិនិត្យលើច្បាប់ដែលយើងយកឲ្យគេអនុម័តមិនយ៉ាងណាកិច្ចការរដ្ឋាភិបាលគាត់បង្កើតច្បាប់ហើយគាត់ត្រូវពិនិត្យច្បាប់ដែលគាត់បង្កើតឲ្យទៅនីតិប្រណិប័តធ្វើការហ្នឹងតើគោរពមិនគោរពហើយប្រសិទ្ធភាពគេពិនិត្យច្បាប់ដែលសភាបានបង្កើតឥឡូវបើប្រសិទ្ធភាពសិតតអង្គាណាច្បាប់ខ្មែរការពារសិទ្ធិអ្នករស់ស៊ីជាពិសេសប្រជាពលរដ្ឋយ៉ាងដូចនេះតើហើយលុយបានមកពីណាពីប្រជាពលរដ្ឋទាំងអស់ប្រទេសដែលមានបំណុលច្រើនជាងគេគឺប្រជាពលរដ្ឋមេតានីមូលហេតុអីតើមានបំណុលត្រូវសងការគេហើយការគេយកពីណាគឺពន្ធដារនេះជាបញ្ហាដែលតកតងទៅជីវភាពរបស់ប្រជាពលរដ្ឋសាសនាណាហើយទី5ពីនិតឡើងវិញព្រំដែនខ្មែរវៀតណាមនឹងព្រំដែនខ្មែរថៃហើយនឹងសន្ធិសញ្ញា1954នៅហ្សឺណែវប្រទេសស្វីសដែលប្រទេសបារាំងបានផ្ដល់ឯករាជ្យដល់ប្រទេសវៀតណាមនិងប្រទេសលាវដើម្បីបញ្ជាក់ពីព្រំដែនពិតប្រាកដរបស់វៀតណាមនិងលាវឥឡូវសាប់បងយល់សំខាន់ណាស់ណាសប្ដាហ៍នេះយើងមានបញ្ហាព្រំដែនជាមួយយួនបញ្ហាធំបំផុតអ្នកនយោបាយយល់ខុសគ្នាមួយថាយកផែនទីនេះមកនិយាយខ្លះទៀតថាយកផែនទីនោះមកនិយាយខ្លះទៀតសំអាងទៅលើរដ្ឋធម្មនុញ្ញមួយលើ 100,000 ឥឡូវហ្នឹងចេញថាសំអាងទៅលើមួយលើ 50,000 ណា
ប៉ុន្តែបញ្ហាអាការខ្លាំងគំនិតគ្នាអ្នកឈ្នះគឺរដ្ឋាភិបាលដែលមានសាច់ដុំណាអាណានិយាយញ៉ៃចាប់ដាក់គុកអស់ឥឡូវពូក៏អត់ហ៊ាននិយាយពីព្រំដែនខ្មែរដែរតាហ៊ាននិយាយព្រំដែនខ្មែរពូមិនទាន់ជាប់ឆ្នោតផងពូនិយាយពីព្រំដែនខ្មែរប្រកាសគេចាប់ពូដាក់គុកទៀតហើយហើយដូច្នេះពូឥឡូវអត់មាននិយាយពីព្រំដែនខ្មែរទេបាទនិយាយព្រំដែនយួនម្ដងអូនត្រូវដឹងថាខ្មែរយើងបានឯករាជ្យមុនយួនមុនលាវមួយឆ្នាំមុនណាយើងបានឯករាជ្យតាំងពីក្នុងឆ្នាំ1953 54បានបារាំងឲ្យយួននិងលាវបានឯករាជ្យនៅឆ្នែវអូនយល់នៅណាហើយដូច្នេះបើបារាំងឲ្យយួននិងលាវបានឯករាជ្យគឺអាប្រាំងបានគូសផែនទីឲ្យហើយឥឡូវបើសិនតែយើងរកព្រំដែនខ្មែរមិនឃើញយើងទៅមើលព្រំដែនយួនវិញមិនទៅអើឃើញទេហ៎ហ៎ទី1ជៀសកុំឲ្យគេចាប់ពូដាក់គុកទី2យើងថាអត់មិនដឹងព្រំដែនយើងនៅណាឥឡូវបើថាយើងព្រំដែនយើងនៅណាពូក៏អត់ហ៊ាននិយាយដែរពូចង់មើលព្រំដែនយួនដែលវាបានឯករាជ្យអាប្រាំងគូឲ្យប៉ុន្មានតាគូឲ្យប៉ុន្មានព្រំដែនខ្មែរនៅតែប៉ុណ្្នឹងមិនទៅពូឆោទៅពូឆ្លាតហ៎ដូចអាជ័យចឹងបើអាជ័យមានបញ្ញាមែនអាជ័យចាញ់បោកគេទេណាអូនយល់ទៅមិនចឹងដោយអូនមានដីឡូជាមួយមុំសំណងដូឥឡូវយើងជាប់ប្រងគ្នាប៉ុន្តែពូបាត់ផ្លង់ពូមិនដឹងថាព្រំដែនពូនៅណាតែពូមើលផ្លង់អូនឯងតែព្រំដែនអូនឯងនៅកន្លែងណាបើព្រំដែនអូនឯងកន្លែងណាគឺពូចាប់តាំងពីនឹងហើយឥឡូវបើសិនជានិយាយពីព្រំដែនខ្មែរអ្នកនយោបាយចង់គុកយើងឈប់និយាយយើងសួរអាយុនវិញយកផែនទីដែលវាបានឯករាជ្យតាអាប្រាំងគូឲ្យវាប៉ុណ្ណាបើយើងរកឃើញអានឹងឯព្រំដែនខ្មែរក៏បាច់គ្រប់ទៀតទៅទៀតមិនទៅឃើញនោះនោះស្រែស្រួលហ៎អត់យល់ទៅអានឹងហើយឥឡូវព្រំដែនណាឥឡូវប្រហែលហើយទី5ណាក្នុងន័យនឹងហើយទី6ការកាប់បំផ្លាញព្រៃឈើការបូមខ្សាច់ខុសច្បាប់ការបំផ្លាញទ្រព្យសម្បត្តិជាតិនិងអ្នកផលិតគ្រឿងញៀនគឺត្រូវកាត់ទោសជាជនក្បត់ជាតិអត់មានលីសើយទេណាតោះអញ្ចឹងមិនទៅរួចបើអូនឯងលែងលំរួចពួកអត់ដឹងវានៅតែបញ្ហាយល់ទេណាហើយទី7ដែលសំខាន់អូនស្ដាប់ពូមែនទេទី7សំខាន់ណារាជរដ្ឋាភិបាលថ្មីនឹងស្នើថ្វាយលិខិតដល់ព្រះមហាក្សត្រសូមឲ្យលើកលែងទោសចំពោះអ្នកទោសនយោបាយឬអ្នកនយោបាយមានទោសនិងអ្នករងគ្រោះដោយសារបញ្ចេញមកតែឥឡូវពូមិនមែននិយាយតែមាត់ទេណាពូដាក់គោលការណ៍បាទពូជាប់ពូដោះស្រាយលែងអ្នកទាំងអស់នោះវិញហើយថាពូប្រឆាំងអ្នកសង្គ្រោះជាតិបេកាអូនយល់ទៅសូមឲ្យព្រះប្រដបើកភ្នែកពិចារណាបើពូនិយាយពូអាចបំភ្លេចបានពូអាចមិនធ្វើបានប៉ុន្តែពូចុះនៅគូលកាដើម្បីដោះស្រាយលោកគឹមសង្ហានឹងសំឡាស៊ីឲ្យមានសេរីភាពឡើងវិញថាពូស្អប់ពួកនោះមិនកើតហើយពូអ្នកដាក់គូលកាដើម្បីដោះស្រាយឲ្យអ្នកទាំងអស់នោះមានសេរីភាពវាទៅជាអ្នកគ្រប់គ្រងសង្គមជាតិប្រឆាំងពូហើយអំពាវនាវអ្នកដែលគ្រប់គ្រងសង្គមជាតិកុំឲ្យទៅបោះឆ្នោតបើកុំឲ្យទៅបោះឆ្នោតយើងមិនឈ្នះណាហើយបើអ្នកប្រជាបតីមិនជួយអ្នកប្រជាបតីទេអូនឯងស្មានថាយកអ្នកគមនីអ្នកដែលគេប្រឆាំងលើទិបចៃឲ្យមកជួយដោះស្រាយយើងហ៎វាទៅអត់រួចអញ្ចឹងបាត់តាពូតាំងចិត្តមែនតែនប៉ិនដឹងធ្វើម៉េចមានតែមិនជួបបាយមួយគត់នៅតែបន្តបយលពីប្រតតទៅទៀតពេលណាដែលពីប្រតយល់យើងអាចដោះស្រាយរាល់បញ្ហាពេលណាដែលពីប្រតធ្វើមិនយល់អានឹងគឺជាវាសនារបស់ជាតិខ្មែរទាំងអស់គ្នាវិនិតឲ្យមែនតែនមិនតែយល់ដែរជួបបោះឆ្នោតបានបានណាបងណាបាទណាណាបាទស្ពកមុំទំបង្កើតអាណត្តិនឹងតើអូនកុំច្រឡំពូបង្កើតគណៈបក
សមុខមុំសង្គមប្រជាធិបតេយ្យនៅក្នុងឆ្នាំ1998ម្ដង98បាទពេលនោះពូបង្កើតគណៈបកនឹងមិនមែនទីដៅដើម្បីធ្វើជានាយករដ្ឋមន្ត្រីទេពេលនោះពូទៅចូលមកស្រុកខ្មែរពូឃើញនយោបាយខ្មែរដូចអញ្ញាញ៉ៃពេកហើយពូចង់លូកដៃឆ្លើយតបមួយម៉ាត់មួយកអញ្ចឹងទៅប៉ិនពូនឹកឃើញថាបើសិនជាអញនិយាយក្នុងនាមជាបុគ្គលម្នាក់ដែលជាប្រដ្ឋមិនបានស្គាល់វាអត់បានការអីទាំងអស់ហើយដូច្នេះពូថាចាអញបង្កើតគណៈបកមួយអញនិយាយក្នុងនាមជាមេគណៈបកមួយទៅណាយល់ទេតែប៉ុណ្្នឹងហើយពូរំលាយចោលទៅតែប៉ុណ្្នឹងលោកពូតេតងប្រវត្តិគ្រួសារវិញលោកពូលើសូថាពូក៏ជានយោបាយជាចាស់ពីជំនាន់សង្គមរាជយុមកដែរឬក៏យ៉ាងម៉េចដែរខ្ញុំលើសូថាចាស់ចាស់តំណាលមកអញ្ចឹងឬក៏អូមែនទេអានឹងគឺអពុពូឯងលោកបំសុតបំសុតហ្នឹងហើយគាត់បានបង្កើតគណៈបកក្នុងឆ្នាំ1950ណាគឺពេលនោះគាត់ដាក់គណៈបកសបុកខ្មុំដែរសបុកខ្មុំដែរសបុកខ្មុំតែប៉ុណ្្នឹងអត់មានប្រជាធិបតេយ្យទេគាត់សបុកខ្មុំចឹងលោកឪពុកលោកពូហ្នឹងក៏ធ្លាប់ជាតំណាងរាស្ត្រពីនោះមកដែរហ្នឹងហើយពីនោះមកដែរហើយសបុកខ្មុំហ្នឹងពូមិនសូវបានគិតគូរអីច្បាស់លាស់ពីសបុកខ្មុំទេពេលដែលពូបើករ៉ាឌីយូពូធ្វើការពិចារណាត្រូវអញដាក់ឈ្មោះអីណាហើយពូធ្វើការពិចារណាទៅពូថាពូនឹងបន្តដាក់ទងជ័យឲ្យពពុះតទៅទៀតពីព្រោះសបុកគុំនឹងជានិមិត្តរូបមួយដ៏ល្អទី1គឺពូចង់ឲ្យប្រជានិរិយខ្មែរនឹងរួបរួមគ្នាដោយសັດគុំអញ្ចឹងសាងពីគ្នាហ្នឹងហើយធ្វើការជាមួយគ្នាហើយការពារទឹកដីជាមួយគ្នាហើយឥឡូវហ្នឹងពូសូមប្រហើបបន្តិចចុះកាលមុនពូច្រើននិយាយប្រជាពលរដ្ឋឥឡូវពូធ្វើការពិភាក្សាប្រដៅយោបល់គ្នាជាមួយអ្នកដែលគេចេះជឿជាអសរសាខ្មែរនឹងគេថានិយាយពលរដ្ឋខ្មែរអត់ល្អទេពោះពលនឹងគឺខ្ញុំគេគឺទេសកលដូចយោធាអញ្ចឹងណាណាកងពលអញ្ចឹងណាគឺសម្រាប់បម្រើណាហើយដូច្នេះវាថាយើងនិយាយជាពលរដ្ឋហើយយើងទុកដូចយើងមើលងាយជាពលរដ្ឋថាទុកជាពលរដ្ឋដូចទេសកលអញ្ចឹងហើយយើងដឹកពូហោហោពាកពជានារីអីយ៉ាងដែរណាពីពូស្រុកយើងមានស្រាច់ស្រាប់យើងនិយាយទៅវាល្អសមគឺវាល្អសមជាងណាហ្នឹងលោកពូអត់ធ្លាប់បានធ្វើជាតំណាងនេះតំណាងអីទេលោកពូថាមកចូលជានយោបាយជាមួយគណៈបកផ្សេងផ្សេងក៏ដោយខ្ញុំនឹងខ្លួនឯងនឹងក៏ដោយពូមិនដែលនឹកភ្នកចង់ធ្វើតំណាងរាសអីទាំងអស់ដោយពូជារៀបអូនហើយដូចរឿងទូនីតិអំណាចអីដូចមិនចង់បានតរទៅសោះប៉ិនចង់ផ្ដាល់យោបល់ពីពូស្ដាប់អ្នកនយោបាយនិយាយច្រើនមិនត្រូវចំណុចដែលខ្លួនចង់បានគាត់អះអាងថាគាត់ស្រឡាញ់ជាតិប៉ិនគាត់ធ្វើផ្ទុយពីអ្វីដែលគាត់ស្រឡាញ់ជាតិហើយដូច្នេះពូចង់បំភ្លឺប៉ិនមិនដឹងថាគេនឹងធ្វើហាក់ដូចជាដេកលក់យើងមិនអាចដាស់គេបានទេឬក៏គេដេកលក់ត្រូវដាស់គេឲ្យដឹងខ្លួនអានឹងពូអត់ដឹងរឿងហ្នឹងឯងណាតែប៉ុណ្្នឹងពូចង់ផ្ដាល់យោបល់ហើយដូច5អាណត្តិអញ្ចឹងពូបានបើកគណៈបកពិតមែនក្នុងឆ្នាំ1998មួយផ្លែតដើម្បីតតាំងជាមួយអ្នកនយោបាយប៉ុន្តែពូគ្រប់ត្រោអ្នកប្រជាធិបតេយ្យ5អាណត្តិរហូតដល់ជាប់គុក3ដងពូអត់ចង់បានអីទាំងអស់ហើយនៅក្នុងគណៈបកសង្គមជាតិនឹងក្នុង2013នឹងពូបានចូលរួមជាមួយគឹមសខានឹងសំរងស៊ីនឹងធ្វើបាតកម្មជាមួយគេសពគ្រប់បែបយ៉ាងទៅអស់ប៉ិនការចូលរួមធ្វើបាតកម្មនឹងមិនមែនអត់ហេតុផលទេពូបានជួលោកគឹមសខានឹងសំរងស៊ីដែលគាត់មកដល់ផ្ទះពូនឹងប្រមូលពូចូលរួមធ្វើបាតកម្មនឹងពូបានជួគាត់តាក់ទងរឿងចូលសភាយ៉ាងមិនដែរអីយ៉ាងមិនដែរហើយលោកគឹមសខាបានឆ្លើយមកភ្លាមភ្លាមច្បាស់ថារឿងសភាតោះឲ្យយើងដោះស្រាយចំណុចដែលជាប្រដ្ឋចង់បានទាំងអស់បានយើងចូលសភាអាមូលហេតុហ្នឹងបានពូចូលរួមជាមួយគេប៉ុន្តែ
បន្តបន្ទាប់ឃើញថាចាញ់ព្រៀបគណៈបកប្រជាជនរហូតបាទរហូតដល់ធ្វើច្បាប់ដែលយើងធ្លាប់ប្រើព្រះតវ៉ាគេបិទសិទ្ធរហូតទៅដល់គាត់តានិយាយក៏គេបិទសិទ្ធឥឡូវច្បាប់ចាញ់មកអស់ហើយយើងប្រឆាំងច្បាប់នេះកើតចា៎បាទហ្នឹងហើយហើយបើសិនជាយើងមិនចូលរួមបោះឆ្នោតមានទូឲ្យគេធ្វើស្រែកចាត់ហើយពូមិនដែលមានកម្រិតណាតម្លាក់ដៃចុះទេណាគឺងើបក្បាលជានិចតែបញ្ហាហ្នឹងបានពូពូរដ្ឋយោបើឆ្នាំណាមកហ្នឹងអូឆ្នាំ1995ពួកខ្ញុំចាំបានក្នុងនៅរៀនហ្នឹងដឹងថារដ្ឋយោរពូមិនផ្សាយពាណិជ្ជកម្មស្រាផ្សាយពាណិជ្ជកម្មបារីបើខ្ញុំចាំបានតែប៉ុណ្្នឹងដឹងថាសម្បុកខ្ញុំគឺមិនផ្សាយពាណិជ្ជកម្មទេលោកពូតេតងផ្ទាល់ខ្លួនវិញលោកពូអ្នករៀននៅស្រុកនេះបានតែនៅសុបារាំងលោកពូអ្នករៀនសុបារាំងលោកពូពូរៀននៅស្រុកខ្មែរនៅបឋមសិក្សានៅគេហៅសាលាព្រះអង្គឯងណាបើបារាំងគេហៅឌូដាដេឡាក្រេរៀនចប់បឋមសិក្សាចូលទៅ college នៅ école mish école នឹង école សាសនាគ្រីស្ទរៀនជាភាសាប្រាំងមានយួនមានចិនចម្រុះនៅនឹងណារៀនរហូតដល់ពូប្រឡងជាប់បាក់ឌុបហើយពូបានទៅស្រុកប្រាំងក្នុងឆ្នាំ1964បាទពូទៅស្រុកប្រាំងពូពិបាកណាពូនឹកស្មានតែស្រួលទៅអត់មានអាហារូបករណ៍ហើយឪពុកម្ដាយពូមិនមែនជាអ្នកមានផ្ញើលុយឲ្យពូពូទៅផ្សងព្រេងពិបាកសែនពិបាកប៉ុន្តែការពិបាកទាំងអស់នឹងហើយដែលផ្ដល់កម្លាំងចិត្តដែលពូខំតស៊ូហើយមានការពិសោធន៍ពូពីគ្រប់អបស័កនៅប្រទេសបារាំងហើយបានពូមានកម្លាំងធ្វើការនៅស្រុកខ្មែរបើពូអត់បានពិបាកនៅស្រុកបារាំងហើយបើពូមិនបានធ្វើការនៅស្រុកប្រាំងពូអត់មានការពិសោធន៍ហើយក៏ពូអត់អាចធ្វើកិច្ចការងាររហូតដល់សពថ្ងៃបានដែរអូននេះឃើញឯងដំណោះស្រាយស្រួលសោះប៉ិនយើងណាស់តែបទូប្រទេសមួយគ្នាគណៈបព្វជិជនសំខាន់ណាស់គឺប្រវត្តិសាស្ត្រជំរុញឲ្យគាត់មកគ្រប់គ្រងនៅស្រុកខ្មែរហើយយួនមិនមែនធ្វើអីមួយដោយគ្មានប្រយោជន៍ផ្ទាល់ខ្លួនទេហើយដូច្នេះបើយើងគាត់ឆ្លោះគ្នាលោកហ៊ុនសែនគាត់ចង់ចេញពីយួនក៏ចេញមិនរួចបើយើងគាត់តែឆ្លោះគ្នាអញ្ចឹងបានថានយោបាយពូគឺនិយាយការពិតគឺអ្នកណាធ្វើល្អយើងដឹងថាល្អអ្នកណាធ្វើអាក្រក់យើងនិយាយកែតម្រូវដោយសារយើងគិតថាអារឿងដែលយើងនិយាយគឺសម្រាប់ជាតិមិនមែនរឿងប្រជាជនខ្លួនទេបើគិតរឿងហ្នឹងយើងអត់ទុកគ្នាទេហើយរឿងមួយទៀតរឿងនេះសំខាន់អូនពូចង់និយាយជាងបងអូនឲ្យបានជាតិអ្នកនយោបាយយើងច្រើនតែបទូប្រទះគ្នារហូតដល់សពថ្ងៃមិនធំតែបទូប្រទះគ្នាទេចង់កំតិចគ្នាដោយគណៈបកប្រជាជនគេកំតិចសង្គមជាតិអញ្ចឹងអត់មានកំហុសអ្នកណាមួយទេខុសទាំងពីរនេះពីពូដូចពូនិយាយចឹងធ្វើនយោបាយចំណែនហើយមិនមែនចង់បានជាតិទេអញចង់ធ្វើជានាយករដ្ឋមន្ត្រីដែរហើយនយោបាយមួយទៀតមិនទទួលខុសត្រូវនឹងទង្វើរបស់ខ្លួនទេចៅទូកមិនទៅមុខអញយកច្បាប់វាយទូកហើយមានទំនៀមទម្លាប់មួយទៀតដែលធ្វើឲ្យគណៈបកប្រជាជននិងគណៈបកប្រឆាំងកាន់តែឈ្លោះគ្នាកាន់តែខ្លាំងឡើងរហូតដល់អត់អន់ដល់គ្រោះគ្នាបញ្ហាមួយចំនួនមកពីប្រជាប្រដ្ឋខ្មែរខ្វះការចេះដឹងឲ្យអ្នកណាប្រសពនយាយប្រសពផោប្រសពធ្វើប្រជាពិធត់ឬប្រជាប្រដ្ឋខ្មែរទៅជាមួយគេដូច្នេះយើងមានទំនៀមទម្លាប់ថាអ្នកណាជេរហ៊ុនសែនកាន់តែខ្លាំងអានឹងជាអ្នកស្នេហាជាតិពិតប្រាកដពីព្រោះនៅក្រោយហ៊ុនសែនមានយួនគេឃើញមុខហ៊ុនសែនឃើញមុខយួនណាអាណាជេរហ៊ុនសែនកាន់តែខ្លាំងអានឹងអ្នកស្នេហាជាតិខុសអូនពូថាខុសខុសនឹងមិនមែនប្រជាប្រដ្ឋខុសទេអ្នកនយោបាយគាត់មានគំនិតអាក្រក់ចង់ធ្វើប្រជាពិធត់កុំឲ្យប្រជាប្រដ្ឋដឹងការពិតឥឡូវពូសូមជាបងអូនមួយ
យើងនៅក្រុមអាណានិគមបារាំងនៅក្នុងឆ្នាំ1863ណាហើយយើងបានឯករាជ្យនៅក្នុងឆ្នាំ1953 90ឆ្នាំអូនដឹងទេនៅក្នុងក្របក្រងឬនៅក្នុងក្រុមអាណានិគមបារាំងគឺបារាំងបានឲ្យឥទ្ធិពលយួនខ្លាំងណាស់ណាហើយវាយកយួននឹងបន្ទាប់ប្រាំងឬបើយើងនិយាយឲ្យចំគឺយួននឹងជំនួសប្រាំងតែម្ដងហើយអូនឯងគិតមើលមើល90ឆ្នាំនៅក្រុមអាណានិគមបារាំងចវាយខេត្តក៏យួនចវាយស្រុកក៏យួនហើយខ្មែរយើងរៀនត្រឹមបឋមសិក្សាតែរៀនលើសពីនឹងទៅរៀននៅសាលាយួនហើយយើងអត់អាចទៅមុខបានទេហើយបារាំងគឺវាឲ្យសិទ្ធិទៅយួនហើយវាមិនត្រឹមឲ្យសិទ្ធិទៅយួននេះវាចង់កំទេចខ្មែរឲ្យអស់មកវាថាខ្មែរល្ងងខ្មែរចូលចិត្តឆ្លោះគ្នាដែលវាស្អប់ខ្មែរខ្លាំងជាងគេគឺដោយសារតែលោកសង្ឃខាងគីស្ទីននឹងបានមកជន់ដីខ្មែរ400 500ឆ្នាំហើយផ្សព្វផ្សាយគីស្ទីនផ្សព្វផ្សាយសាសនាគ្រីស្ទនឹងក្នុង400 500ឆ្នាំនឹងគ្មានខ្មែរម្នាក់ចូលសាសនាគ្រីស្ទទេអញ្ចឹងលោកសង្ឃប្រាំងក្តៅក្រហាយណាប៉ិនចំពោះយួនគេចូលភៀកច្រើនហើយដូច្នេះខាងលោកសង្ឃប្រាំងខាងសាសនានឹងគេកាត់ជើងយួនពេលប្រាំងដែលមកចង់យកប្រទេសអង់ដូស៊ីននឹងខ្មែរហើយនឹងយួននឹងលាវក្រុមអាណានិគមនឹងគេសួរយោបល់របស់លោកសង្ឃប្រាំងគេស៊ីននឹងហើយលោកសង្ឃប្រាំងថាអាសាខ្មែរកុំយកចិត្តទុកដាក់អានឹងឡើងងងកំតិចឲ្យអស់ទៅហើយធ្វើការមកយួនវិញអាមូលហេតុនឹងហើយគឺជារឹសកៅមួយដែលធ្វើឲ្យប្រាំងនឹងស្អប់ខ្មែរអូនឯងពិចារណាមើល90ឆ្នាំដែលយើងនៅក្រុមអាណានិគមបារាំងបងនិយាយម្ដងទៀត1863មកដល់ឆ្នាំ1953ដែលយើងបានឯករាជ្យ90ឆ្នាំប៉ិនលោកហ៊ុនសែនកើតនៅក្នុងឆ្នាំ1952ទៅបានមួយឆ្នាំដល់ស្រាប់ទេណានៅផឹកទៅដោះគោឯងយួនវានៅពេញអស់ហើយហើយយើងបន្ទោសហ៊ុនសែនអ្នកឯងមិនកើតបើយើងកាលនោះខ្សែខាងខ្សាត់នឹងដោះស្រាយទាំងបានផងអាប្រាំងឲ្យកម្ពុជាក្រុមទៅយួនកោះត្រល់ពូមានឯកសារណាអាប្រាំងអត់ឲ្យទៅយួនទេណាគាត់ទៅឲ្យរឿងបងពុនដាអីអញ្ញៃញ៉ៃប៉ិនប្រាំងថាអានឹងប្រាំងអត់លូកដៃចូលទេប៉ុន្តែអាប្រាំងមិនលូកដៃចូលមែនប៉ិនព្រះមហាក្សត្រខ្មែរចំនួននឹងមិនយកចិត្តទុកដាក់ទុកឲ្យយួននៅស្រែចិត្តបោះបង់ចោលមិនការពារអានឹងគេយកហើយតើតើអូនពិចារណាមើលឲ្យបានច្បាស់លាស់តាក់ទងទៅប្រវត្តិសាស្ត្រខ្មែរបានអូនដឹងថាអ្នកណាខុសអ្នកណាត្រូវហើយយើងវត្តាបាក់ទឹកគ្នាដោយមិនស្វែងយល់ដោយមិនបញ្យល់ពីប្រវត្តិការពិតធ្វើឲ្យឆ្លោះគ្នាហើយតែឆ្លោះគ្នាមានកំហឹងរៀងៗខ្លួនហើយអាកំហឹងរៀងៗខ្លួនហ្នឹងអូនដឹងហ៎អានោះសាច់ដុំច្រើនជាងអានឹងឈ្នះហើយអញ្ចឹងបានវាខ្ទេចអូនយល់ទេណា